សកម្មភាពយុវជនមួយក្រុមមានគ្នាបួននាក់ជិះម៉ូតូយកមួសសវត្ថិភាពដេញគប់គ្នានៅតាមដងផ្លូវសាធារណៈយ៉ាងរំភើយដល់មិនគិតពីគ្រោះថ្នាក់ដល់អ្នកដំណើរឡើយ Slack Grand View ជាជាលើទេពកសាស្ត្របទធីតារបស់អស់លោកអ្នកសកម្មភាពរបស់យុវជនទាំងអស់នេះមើលទៅដូចជាក្លាហានណាស់ដែលហ៊ានធ្វើបែបនេះនៅតាមដងផ្លូវហើយពុំមានសមត្ថកិច្ចណាចោះហាមឃាត់នោះទេទង្វើដូចនេះມັນគួរឲ្យកើតមានឡើយវាអាចបង្កគ្រោះថ្នាក់ដល់អ្នកធ្វើដំណើរនិងធ្វើឲ្យខូចដល់បរិយាកាសសង្គមឬអាចបង្កគ្រោះថ្នាក់ដល់ខ្លួនឯងជាយថាហេតុផងដែរ The Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចា ជម្រាប សួរ មេដា បេដា សិស្ស និង អាណា ព្យាបាល ទាំង អស់ ដែល មាន ចំណាប់ អារម្មណ៍ ចង់ នាំ បុត្រ ធីតា របស់ លោក មក ចុះ ឈ្មោះ នៅ សាលា រៀន Grand View. សាលា រៀន Grand View មាន ទី ធ្លា ធំ ទូលាយ មាន កន្លែង ក្មេង លេង ត្រា ស្មៅ ពណ៌ បៃតង ស្រស់ បន្ទប់ រៀន មាន ផាសុកភាព ល្អ សាលា រៀន Grand View មាន បញ្ចុះ តម្លៃ 10% ទៅ ដល់ 30% វគ្គ សិក្សា ថ្មី គឺ ចាប់ ផ្ដើម ចូល រៀន នៅ ថ្ងៃ ទី 21 ខែ 4 ឆ្នាំ 2022 មេដា បេដា សិស្ស ឬ អាណា ព្យាបាល ទាំង អស់ ដែល មាន ចំណាប់ អារម្មណ៍ ចង់ នាំ បុត្រ ធីតា របស់ លោក មក ចុះ ឈ្មោះ ចូល រៀន នៅ សាលា រៀន Grand View គឺ មាន ទី តាំង ស្ថិត នៅ ខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រ ឬអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ 0734839 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 0784383439 សូមអរគុណ